បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនហើយក៏សូមជំរាបសួរទៅដល់សិស្សនិស្សិតផងដែរអញ្ចឹងថ្ងៃនេះលោកគ្រូសូមបង្ហាញនៅក្នុងវិទ្យាល័យលោកគ្រូមានចំណេះដឹងជាប់បង្ហាញអញ្ចឹងសូមបញ្ជាក់ថានៅក្នុងសមាគមរួមគ្នាអភិរក្សខ្មែរគឺមានបង្រៀនភាសាខ្មែរបាទភាសាអង់គ្លេសចិនថៃបាទជប៉ុនកូរ៉េនិងកុំព្យូទ័រផងដែរឬនេះដែលខ្ញុំ បានផ្សព្វផ្សាយនៅភាសាជាតិរបស់យើងខ្លាំងលើភាសាទាំងអស់ហ្នឹងហើយសូមបញ្ជាក់បងប្អូនថាបើចង់រៀនភាសាបរទេសឲ្យច្បាស់លាស់តោះតែយើងរៀនភាសាជាតិយើងឲ្យច្បាស់លាស់ជាមុនសិនណាអ្វីជាក៏របស់អង់គ្លេសក៏ចឹងផងដែរបើយើងចេះអ្វីជាក៏ខ្មែរណាយើងទៅរៀនភាសាអង់គ្លេសគឺកាន់តែពូកែណាអញ្ចឹងយើងក៏លើកមកមើលទៅអស់គ្នារឿងនេះ ដែលលោកគ្រូនឹងពំនាំនៅថ្នាក់វេយ្យាករណ៍អង់គ្លេសបាទវេយ្យាករណ៍អង់គ្លេសអញ្ចឹងយើងមកមើលទាំងអស់គ្នាថាលោកគ្រូបង្រៀនវេយ្យាករណ៍អង់គ្លេសពីណាទៅមុនឥឡូវមុននឹងចូលទៅដល់ផ្នែកទី1នៃវេយ្យាករណ៍អង់គ្លេសយើងទៅស្គាល់នៅអត្ថន័យនៃវេយ្យាករណ៍សិនអូខេអញ្ចឹងគឺទៅលេខមកមើលក្នុងករណីនេះគឺ grammar ជាភាសាជាតិរបស់យើងគឺវេយ្យាករណ៍ អញ្ចឹងវេយ្យាករណ៍មានអត្ថន័យដូចម្ដេចអញ្ចឹងគេសួរបាទមានសំនួរចំចំឡើយ What is grammar? What is grammar? គេបកប្រែថាដូចម្ដេចដែលហៅថាវេយ្យាករណ៍តើវេយ្យាករណ៍មានន័យដូចម្ដេចអញ្ចឹងនិយាយអំពីចម្លើយមានច្រើនបាទមានច្រើនឬក៏ការសួរក៏មានច្រើនដែរអញ្ចឹងយើងយកតែមួយចំណុចយកមកងាយស្រួលខ្លីៗខ្លឹមសម្រាប់បងប្អូនពិចារណា អញ្ចឹងចម្លើយរបស់គេឆ្លើយគឺ grammar is the art of speaking or writing correctly. ឬក៏ការសរសេរឲ្យបានត្រឹមត្រូវវេយ្យាករណ៍គឺជាសិល្បៈនៃការនិយាយស្ដីឬក៏ការសរសេររបស់បានត្រឹមត្រូវអញ្ចឹងនិយមន័យរបស់វេយ្យាករណ៍គឺមានការសួរច្រើនយើងអាចសួរថា What is the definition of grammar? អញ្ចឹងក្នុងក្នុងករណីការសួរក៏មានច្រើននៅក្នុងការស្វែងក៏មានច្រើនដែរអញ្ចឹងលោកគ្រូសូមយកមកករណីនេះគឺខ្លំខ្លីយកមកឲ្យបងប្អូនទេសនានិងសម្ដាប់នឹងចងចាំធ្វើការសិក្សាផងដែរបាទមិញលោកគ្រូបានពន្យល់អំពីវេយ្យាករណ៍អញ្ចឹងចង់រៀនវេយ្យាករណ៍អង់គ្លេសឲ្យពូកែតោះតែយើងចេះវេយ្យាករណ៍ខ្មែរជាមុនសិនណាបងប្អូនបានយើងរៀនទៅវាច្បាស់លាស់ ណាវាមិនខុសគ្នាទេអូខេឥឡូវយើងចូលមកមើលថាយើងរៀនអំពីអ្វីយើងរៀនអំពីថេនស្បកប្រែកាលកាលយើងដឹងហើយពេលវេលាកាលវាមាន3ធំធំចែកចែងជា4មួយចែកចែងជា4សរុបទៅ12តូចមានបច្ចុប្បន្នកាលអតីតកាលនិងអនាគតកាលនោះមនុស្សចឹងមនុស្សកើត រួស្លាប់ទៅវិញនឹងអញ្ចឹងយើងក៏លើកមកមើលការទាំងអស់គ្នាឥឡូវបងប្អូនចូលមកមើលនិយមន័យការ definition បកប្រែថានិយមន័យអញ្ចឹងយើងចូល tense is a form given to a verb to indicate the time and degree of completeness of a certain action. Again, repeat after me again. សូមអានតាមខ្ញុំម្ដងទៀតបងប្អូនណាហើយខ្ញុំនឹងបកប្រែជូន Tense is a form given to a verb to indicate the time and degree of completeness of a certain action ចិត្តទេបកប្រែថាម៉េចទៅមកគ្នាមកមើលការបកប្រែរបស់លោកគ្រូទាំងអស់គ្នាបកប្រែអំពីនិយមន័យរបស់កាល
Tense is a form given to a verb to indicate the time and degree of completeness of a certain action. Cao cư chìa tầm rung đặt bao tờ ai kệ giả sạc đang bay bằng chè nơi bê vào lía hoi nên cầm rắt nơi ca bỏng bình nấu sạc cam mập hiệp nà mùi chè chạc lẹ. Chân dư nụng chiên chỗ tới sắc xa ca thùng thùng bầy. Lời đi lực rù nóng ôn ôn mà sắc xa ông bị ca tạng bầy thông thùng. Hói ca thông tạng bầy ní mùi cha chân chịu buồn. Bà lời dương vô mê vô mà sắc xa xanh. Chân dư nụng xua nụng nông bị sáng lễ ta cao miên phẩm án họ nụng nông bị sáng lễ. Chân dư mưa lớp. How many tenses are there in English? Ta, but how many? Chị bỏ phải thật con man. Nè. Ta, miên cao. Ok, giờ bỏ phải nát. Nè, mời dẫn. Ta, miên cao con man. Nơi không phía xa ấm, ấm kể. Ta, miên cao. Và ta, miên cao con man. Nơi không biết xa ấm, ấm kể. There are three main tenses in English. There are three main tenses in English. Miễn cao. Sâm khăn bay. Nơi không biết xa ấm, ấm kể. Mở đón tiếp, mới cho bạn rồi. There are three main tenses in English. Miễn cao sâm khăn bay và cao sâm khăn bay nơi không biết xa ông lệ cao ti mùi đại dương riêng cái hành thạc present tense cái bó phai thả bắt chọc bó là cao past tense cái bó phai thả ạ tay tất cả future tense anagotaka chẳng đôi chi vật mà nụ chẳng nị ca hiện số đèn bảy này chẳng nhắm số bảy chạy thả nên không ca thì mùi nị cứ dưỡng trai tới chị buồn và tới chị buồn tiệt và nâng hài chẳng ôn bà ôn rong chẳng tê sà na bà tò tiệt á chẳng chẳng chị buồn chẳng sở rộp đèn ó mai thiên cứ đọc.